ចាសសួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំមានមុខបង្អែមមួយចង់បង្ហាញបងប្អូនពីរបៀបធ្វើនំកូរដំឡូងជ្វាចាសនំកូរដំឡូងជ្វានេះគ្រឿងផ្សំវាយើងមានដូចជាដំឡូងជ្វាម្សៅអង្ករខ្សាយម្សៅអង្ករខ្សាយនេះគឺខ្ញុំយកអង្ករយើងយកទៅកិនណាបងប្អូនយើងអត់ប្រើម្សៅទៅចប់ទេហើយយើងមានដូងទុំយើងច្របាច់យកខ្ទិះអមសានេះម្សៅសម្រាប់ដែលដាក់ធ្វើឲ្យនំយើងស្វិតណាអាចដូងដើម្បីយកមកប្រឡាក់នំរបស់យើងហើយនឹងរួយពីលើយើងមានអំបិលតោះឥឡូវយើងចាប់ផ្ដើមធ្វើគឺយើងចិតដំឡូងនេះដើម្បីយកទៅចំហុយសិនណោះដល់មកតែអង្ខ្លោចខាងមិនពាក់មាញ់ហ្នឹងគេពាក់លើខែមាញ់ហ្នឹងមកជាងទៀតខ្ញុំទម្រាបឡើង6 7គុំភាសាហើយណាគប់ផ្លែគប់កើតហ្នឹងចាឥឡូវយើងចូលសំឡងយើងទៅចំចាឥឡូវយើងចាប់ដាំច្របាច់ខ្ទិះដូងដើម្បីដាក់លាយជាមួយនំរបស់យើងដំឡូងជ្វាដែលយើងចំហុយហ្នឹងបានឆ្អិនហើយបងប្អូនយើងចាប់ដើមសំវាចាឥឡូវយើងក្រឡុកដំឡូងជ្វាយើងឲ្យម៉ត់ទៅបងប្អូនដើម្បីដាក់កូរជាមួយម្សៅយើងដាក់ទឹកខ្ទិះទី2របស់យើងឥឡូវយើងដាក់លាយជាមួយម្សៅអង្ករខ្សាយរបស់យើងជាមួយនឹងដំឡូងរបស់យើងនេះទៅបន្ទាប់មកយើងដាក់អំបិលបន្តិចយើងដាក់ខ្ទិះដូងចាឥឡូវយើងដាក់ស្ករសបងប្អូនចាឥឡូវបងប្អូនយើងលាយម្សៅជាមួយនឹងដំឡូងជ្វាហើយនឹងស្ករសអំបិលទឹកខ្ទិះរួចហើយឥឡូវយើងចាប់ដាំដាក់កូរអ
សៃស្អិតនេះបងប្អូនបងប្អូនចង់ដាក់ក៏បានអត់ក៏បានតែយើងតែបើយើងដាក់ទៅវាអាចនំយើងរៀងស្វិតណាយើងស្វិតទៅវាស្រួលដែរយើងដាក់បន្តិចទៅបានណាយើងញ៉ាំខ្លួនឯងចឹងយើងមិនដាក់ច្រើនចាឥឡូវបងប្អូននំរបស់យើងបានស្អិនហើយអ្នកយើងកូរឲ្យវាស្អិតល្មួតចូលគ្នាចឹងទៅគឺស្អិនហើយឥឡូវបងប្អូននំរបស់យើងបានរួចរាល់ហើយឥឡូវយើងចាប់តាមដាក់ចូលក្នុងថាសនេះទៅចាឥឡូវនំកោដំឡូងជ្វារបស់យើងបានធ្វើហើយរួចរាល់បងប្អូនគឺឆ្ងាញ់មែនទែនគឺឆ្ងាញ់មែនទែនបងប្អូនបើបងប្អូនពេញចិត្តនឹងវីដេអូមួយនេះសូមបងប្អូនជួយ like ម្នាក់មួយម្នាក់មួយផងណាចាសូមអរគុណច្រើនបាយបាយ